ប្រមេតាខ្ញុំម្ចាស់តែងតែឃើញប្រមេតាមានប្រ
ពតស្រពន់តាព្រះមេដាកំពុងតែព្រះតម្រះពីអ្វីទៅខ្លះទៅបាត់មែនហើយបងបាត់ដឹងតែថារាល់ថ្ងៃនៅក្នុងទឹកដីមហានគររបស់យើងនេះយើងគ្មានបាត់ឯណាដែលឆ្លងទទួលអំណាចពីព្រះមេដាព្រោះមេដាក៏ជាស្រីបាត់ជាស្រីឥឡូវមេដាគិតថាចង់ឲ្យលោកតាហោរាទុតិយឲ្យគាត់ទុតិយនៅក្នុងទឹកដីមហានគររបស់យើងតាមានអ្នកណាដែលឆ្នងពីមេដាដែរទេប្រមែប្រមេដាខ្ញុំម្ចាស់ក៏កំពុងតែបារម្ភពីរឿងនេះស្រេចទៅលើប្រតិប្រមេដាចាស់ខ្លះទៅមិនអីទេបាញ់ចឹងយាងសិលជាងគង់មេដាជួបខ្ញុំខ្ញុំចង់ដឹងថានៅក្នុងទឹកដីមហានគររបស់ខ្ញុំតើមានគេឆ្លងតំណែងឬមួយមានព្រះអង្គមួយណាតើមាននិស័យនៅក្នុងមហានគររបស់ខ្ញុំទេណាឆាប់ទៅចុះប្រាប់មេដាចាប់តាំងពីអត់ពេលប្រាប់បិតាមកទឹកដីបរិយនគររបស់យើងគ្មានរឿងអីទេក៏ប៉ុន្តែខ្ញុំមិនចាស់ជាភ័យខ្លាចទៅថ្ងៃមុខណាព្រះមេដាមិនអីទេបងអស់លោកតាមហាទូលមង្គមសូមក្រាបថ្វាយមង្គមព្រះនាងលោហើយព្រះនាងក៏ហៅទូលមង្គមមកមានកិច្ចការដែរក្រាបទូលតាហើយខ្ញុំហៅលោកតាមកថ្ងៃនេះខ្ញុំចង់ឲ្យលោកតាទុកទាយមកតើទៅមកតើទឹកដីមហានគររបស់ខ្ញុំតាមមានព្រះអង្គមួយណាតែចូលមកជំនុំរុកខ្ញុំបានទេកណាលថ្លៃពិសេសចាំទូវង្គមគុណគូមើលសិនក្រាបទូឲ្យទៅណាអស់ហើយដេកអើថ្ងៃហ្នឹងថ្ងៃអីថ្ងៃហ្នឹងនាងនាងអត់ចែងនិយាយផងមុខថ្ងៃនេះគឺជាថ្ងៃអាទិត្យណាលោកតាអាទិត្យទេហ៎ចាលោកតាមិនមែនសៅហ៎មិនមែនហើយដល់ថ្ងៃហ្នឹងអាទិត្យខាងស្អែកច័ន្ទហ៎ជាការប៉ាត់ខ្លាំងណាមិនក៏លោកតាសួរខ្ញុំដូចជាចម្លែកយ៉ាងនេះអត់ទេទូកុំច្រឡំថ្ងៃរហូតដល់បន្ទប់ពីចានមកដងគាហ្នឹងហើយចាញ់វិញគាមកកាត់លោកតាហៅអាសេះខ្ញុំឲ្យលោកតាហៅមកទូទាឬមួយលោកតាហៅមកសួរថ្ងៃចានអង្គាហ្នឹងសួរឲ្យដឹងថ្ងៃលោច្រឡំថ្ងៃហ្នឹងថ្ងៃអាទិត្យថ្ងៃអាទិត្យយិតអាទិត្យបើវៃមាត់ស្វាស៊ីជ្រក់ស្វីហើមពោះប៉ិនស្ពកអត់ចូលព្រៃអឺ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 អីថ្ងៃផុតពីអាទិត្យមកច័ន្ទច័ន្ទគៀងគៀងកឹតខ្វាំងបុកក្តិតក្តិតជ្រូកខ្វៃក្អែកបានទីហើយឆក់ពីដៃជក់ឲ្យដាក់មកហោម៉ាពីរម្ដងពីរពីរដង70
ប៉ុណ្ណាហេណាសេះដាំគុំគូមើលទៅថាប៉ានាងតែរោអ្នកមានបុណ្យមកស្នងរិចក្នុងនគរប៉ានាងហ្នឹងតើតែប៉ានាងហែដំរីសោភ្លុកខៀវយើងដើរចេញពីនគរដឹងថាជួបអ្នកមានបុណ្យចាក់ជាមិនខានទេក្រាបទូលថាយ៉ាងម៉េចឲ្យប៉ានាងនឹងហែដង្ហោមដំរីសោភ្លុកខៀវចាក់ចេញពីនគរហ្នឹងប៉ានាងជួបអ្នកមានបុណ្យចាក់ជាមិនខានទេក្រាបទូលប៉ាត់មែនទេតាកណាថ្លៃពិសេសមិនអីទេប៉ាលោកតាហៅមែនពាក្យតែប្រាប់ខ្ញុំចឹងហើយលោកតាហៅលោកមេតបលោកមេតបត្រូវចាប់ចែងយកដំរីសោភ្លុកខៀវតាមរកអ្នកមានបុណ្យឲ្យគេចូលមកក្នុងមហានគររបស់ខ្ញុំណាទូគុំគុំខ្វាយគុំលីឲ្យក្រាបទូលតែចង់លោកតាចិត្តរកតែពញាប់ទៅហៅទៅទីគេមកកន្លែងទៀតតែចង់ហ្នឹងហើយគេពោះធំឲ្យទូគុំទាយមកទូគុំមើលទៅពួកទូគុំបោកអេកោហើយចង់មិនអីទេលោកតាលោកតាទៅចង់គាត់ទៅពោះធំនោះឯងឲ្យទូគុំទាយថាស្អីហើយបើតែចង់លោកតាណាសេះលោកតាគេឈប់នោះឯងបានគេរកលោកតាទីនឹងណាតាំងពីចាស់មកបានដឹងខ្លួនចំផ្លូវណាខ្ញុំមកមិញនាងអេមីឆ្មៃផនផ្លូវណាអ៊ំមកមិញផ្លូវនេះលោកតាអើបងកណាហៅពូណែអឺស្អែកទៅផ្ទះតាមកផ្លែតណាតាទាយឲ្យប្រមេតាលោកតាគាត់បាននិយាយថាបើសិនជាយើងនឹងហែដំរីសពផ្លុកខៀវនោះនឹងមានអ្នកមានបំក៏ប៉ុន្តែខ្ញុំមិនចេះប៉ាត់ជាមិនទឹកចិត្តសោះព្រោះជាចន់ឆ្នាំណាស់មកហើយពុំមានអ្នកណាម្នាក់អគ្គរដ្ឋមហានគរចំណុះព្រះមេដាសោះមេដាយើងសវណ្ណីបុតមានបន្ទោហើយក៏ប៉ុន្តែលោកតាហោគាត់រស់នៅជាយូរឆ្នាំមកហើយតែគាត់និយាយពាក្យអីគឺច្បាស់លាស់ណាស់ចឹងបានមេដាຕົកចិត្តលើតាហោមិនអីទេណាបុតតែបើជាគូព្រេងរបស់បុតមែនមេដានឹងសប្បាយចិត្តតែបើគេចូលមកក្នុងទឹកដីមហានគររបស់យើងនេះបាព្រះអង្គអង្គមួយណាតែគេសពតិនឹងបុតតើបុតគិតយ៉ាងម៉េចដែរព្រះមេត្តាព្រះមេត្តាមានសវណ្ណីបែបនេះមេត្តាមានន័យថាបើសិនជាមានអ្នកមានបំបើស្រង់រីចំណុះព្រះមេត្តាព្រះមេត្តានឹងលើកខ្ញុំម្ចាស់អាចតែអ្នកមានបំម្នាក់នោះមានតែមេត្តាពុតមែនហើយបងរឿងនេះសម្រាប់ទៅលើព្រះមេដាបើព្រះមេដាលើកខ្ញុំម្ចាស់ឲ្យតែអ្នកណាខ្ញុំម្ចាស់នឹងតាមព្រះមេដាចំណិចនៅក្រទូល្អណាស់បើសម្លាញ់មេដាមិនបត់ដោយកែផ្នែកមិននឹកស្មានថាបត់ល្អចេះស្ដាប់មេដាបានយ៉ាងទេកុំបងមកយូរសូមចូលរិចដំណាក់កណាបត់ណាព្រះមេម្ចាស់សមមេដាស្រីជា
ចាស់ស្ត្រីតែបីរងអ្នកមានបនទៅទទួលដំណែងមកចៅអញមកសេវាថៃហើយស្មោះណាទៅបញ្ចេញមកអើមកមកលឿនពេកអញតាមតាន់ផងឥឡូវមកណែមកបងឥឡូវមកដល់ណាអើយមកដល់ព្រៃឆ្ងាយហើយណាបងអើផ្លូវឆ្ងាយរួចមកដល់ហ្នឹងមានអ្នកមានឃើញអ្នកមានបនដែរយើងមកឆ្ងាយហើយមិនទាន់បានឃើញទេអូយអ្នកមានបននៅណាទេអាឥឡូវយើងណែរត់តិចទៀតទៅណាបងអើហៅទៀតចុងរត់តិចទៀតទៅគ្នាធ្វើដំណើរទៅណាអញ្ចេះហេតុអ្វីក៏មានមនុស្សច្រើនយ៉ាងនេះយីហាក់បីដូចជាមានក្រុមឆៃយ៉ាំដង្ហែហោងដោយសត្វដំរីពួកគេខ្ញុំត្រូវតែចូលទៅជួបពួកគេដើម្បីសួរដំណឹងអំពីមហេសីរបស់ខ្ញុំព្រមទាំងបុត្រាទាំងទ្វេរបស់ខ្ញុំដែលបានឃ្លាតអំពីរូបខ្ញុំនោះពេលដែលបានជួបខ្ញុំហើយបែរជានាំគ្នាលុតចង្គង់គ្រប់គ្រប់គ្នាបែបនេះទៅវិញតាណាថ្លៃយូសេសព្រះអង្គទូព្រះបង្គំបានទទួលបរិញ្ញាជាពីព្រះនាងតើវិលតាមព្រៃតាមភូមិដើម្បីស្វែងរកអ្នកមានបុណ្យនិងជួបចូលមកតែបរិញ្ញាទទួលស្វែងរកអ្នកមានបុណ្យតាថ្លៃ